ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាបាទមកទៀតហើយជួបគ្នាជាមួយនឹងបងប្រុសខ្ញុំទៀតហើយថ្ងៃនេះបានឆ្អឹងជំនីប្រឡាក់អំបិលម្ទេសអាំងណាបងប្អូនមានជាមានអីទេបងប្អូនមានជាក់ជាក់ទៀតណាអេមហើយបងជាមួយទេសភាពបែបស្រុកស្រែណាបងប្អូនមកគាត់ដាក់អូងើយម្ដងចង់ដាច់ជាក់ជាក់បាទមើលមើលគាត់ហូបអេមបងប្អូនឆ្អឹងជំនីជ្រូក ប្រឡាក់អំបិលម្ទេសណាបងប្អូនឥឡូវគាត់ដើរមកហើយបាទបានឆ្អឹងជំនីមកពីណាគាត់ទេដើរមកស្ដៅស្រុកស្រែដើម្បីអាំងផ្ដិតយកទេសភាពបែបស្រុកស្រែឲ្យបងប្អូនទស្សនាអញ្ចឹងបងប្អូនបាទមានដើមព្រីងមានអីហ្នឹងបងប្អូនបាទមើលហ្នឹងដើរមកដល់មលុបហើយបងប្អូនមលុបដើមព្រីង ទេសភាពក្បែរភ្នំពេញយើងណាបងប្អូននៅម្ដុំព្រៃសរយើងបងប្អូនទេសភាពហ្នឹងបងប្អូនបងប្អូនមានពេលបងប្អូនអាចទៅចុងសប្តាហ៍បងប្អូនអាចទៅ relax នៅក្បែរក្បែរហ្នឹងបានណាមិនចាំបាច់ទៅដល់ស្រុកស្រែចការស្អីទេបងប្អូនបាទឥឡូវមកបងប្អូនអើយមាននេះដកមកពីចកាដោតចកាបាទបងប្អូនហើយយើងចាក់ទឹកលាងបងប្អូនដាក់ទឹកលាងឆ្អឹងជំនីជ្រូកហ្នឹងឆ្អឹងជំនីហ្នឹងវាមានបូកជាមួយឆ្អឹងជំនីខ្ចីបងប្អូនឆ្ងាញ់ពេលយើងប្រឡាក់អាំងអំបិលម្ទេសទៅបូកជាមួយនឹងទេសភាពបែបស្រុកស្រែទៀតអេមមែនតើបងប្អូនអើយមើលនេះបាទមាន3ឆ្អឹងជំនីហ្នឹងបងប្អូនគាត់អឺតែងមកពីផ្សារហើយគាត់យកមកអាំងនៅចិត្តភ្នំពេញយើងហ្នឹងដើម្បីស្រាប់តែអាំងទៅគាត់ឃើញតុងមួយវាវាវាបាសគូតឡើងលើទៅលេងប្រាប់គាត់ទៅចាប់ទៅមានពុះមួយខំតុងហ្នឹងបងប្អូនបាទហើយក៏បានតុងហ្នឹងយកមកអាំងដែរយើងបានពុះហើយនឹងតុងតែពុះយើងអត់យូរយើងយកតែតុងហ្នឹងបងប្អូនពុះហ្នឹងវាជាប្រភេទពុះអុចអញ្ចឹងបងខ្ញុំគាត់យកតែតុងទេពុះអត់យកទេបងប្អូនតុងហ្នឹងមិនធំទេបងប្អូនទូចល្មមទូចទេទៅប៉ិនកូនដៃខ្ញុំវាយពុះនឹងសម្លាប់ពុះនឹងចោលឥឡូវហ្នឹងពុះនឹងខ្ញុំបោះចោលឆ្ងាយពុះអត់បានទេពុះនឹងកតុយវាពណ៌ក្រហមគេថាពុះនឹងភេទពុះអុចហ៎បងប្អូនអញ្ចឹងយើងយកអន្ទង់នឹងមកលាងមកយើងយកដើម្បីយើងយកមកប្រឡាក់គ្រឿងជាមួយនឹងឆ្អឹងជំនីរបស់យើងណាបងប្អូនបាទឥឡូវយើងចាប់ផ្ដើមកាត់ឆ្អឹងជំនីនឹងជាកង់ជាកង់ហើយឆ្អឹងជំនីមួយយើងកាត់វាជា3កង់បងប្អូនបើបងប្អូនចង់ធ្វើឆ្អឹងជំនីយកមិនដឹងថាធ្វើស្អីឆ្ងាញ់បងប្អូនយកមកប្រឡាក់អំបិលទេឲ្យអាំងហូបជាមួយបាយក៏ឆ្ងាញ់ហូបជាមួយនឹងជាក់ជាក់យើងក៏បានដែរបងប្អូនមកបានទៅជាក់ជាក់ដឹងតែអែមបងប្អូនបងប្អូនបានឃើញក្បាលវីដេអូយើងដាក់រ៉ូឌីតិចមកណាបងប្អូនបាទដាក់រ៉ូឌីតិចមកតើមកយើងដាក់ប្រេងខ្យងតិចមកយើងកុំប្រឡាក់វាកុំលោបគ្រឿងបងប្អូនដល់លោបពេកគឺយើងហូបអត់កើតនេះយើងដាក់អំបិលម្ទេសយើងបុកមកពីផ្ទះហើយបងប្អូនងាយស្រួលដើម្បីដាក់មកដល់ប្រឡាក់មកតើមកយើងហាន់ស្លឹកខ្ទឹមហើយនឹងគល់ខ្ទឹមនឹងប្រឡាក់ជាមួយគ្នាទៅដើម្បីវាមានពេលយើងអាំងទៅវាឈ្ងុយបងប្អូនបាទយើងដាក់ចូលមកហើយថ្ងៃនេះមានសមដៃសមអីដើម្បីប្រឡាក់វាដើម្បីណាបម៉ៃអញ្ចឹងបងប្អូនបាទមើលទៅទំនងមែនទេបងប្អូនពេលយើងប្រឡាក់គ្រឿងហើយយើងច្បាច់វាឲ្យសពអញ្ចឹងមកបងប្អូនមានតុងមួយដាក់តុងប្រឡាក់មួយគ្នាហ្នឹងទៅដើម្បីយើងអាំងជាមួយគ្នាបាទអញ្ចឹងយើងច្បាច់វាឲ្យសពអញ្ចឹងមកបាទយើងទុកវាចោលមកស្ទុះទៅ10នាទីទៅ5 10នាទីឬ20នាទីណាបងប្អូនបាទបន្ទាប់មកយើងមកបកាត់ភ្លើងវាបកាត់ភ្លើងដើម្បីបកាត់ខ្ជូងព្រោះយើងអាំងជាមួយនឹងខ្ជូងបងប្អូនខ្ជូងហ្នឹងយើងទិញមកដែរខ្ជូងទាំងខ្ជូងទាំងឆ្អឹងជំនីជ្រូកហ្នឹងគឺយើងទិញមកបាទតោះមកយើងដាក់ខ្ជូងចូលមកទិញមកពីផ្សារដើម្បីយើងយកមកអាំងនៅវាលស្រែដើម្បីទេសភាពស្រុកស្រែបងប្អូន ចុងសប្តាហ៍អីបងប្អូនអាចសាកល្បងបានយើនិយាយទៅវាស្រស់ស្រាយបងប្អូនអើយអាំងឆ្អឹងជំនីជាមួយនឹងដាក់វិជាតិចតិចមកអេមមានគ្នាមានគ្នាមកមិនចាំបាច់ទៅឆ្ងាយទេសាកថ្មជីវិតតែក្បែរក្បែរពេញហ្នឹងយកទៅណាមកផងឲ្យតែបងប្អូនថាគិតថាសប្បាយមិនចាំបាច់ទៅដល់ខេត្តគេឬស្រុកគេទេតែបើបងប្អូនមានជីវភាពឬក៏មានធនធានមានពេលហើយទៅទៅបងប្អូនអត់អីទេតែនេះយើងសម្រាប់តែបងប្អូនណាដែលគាត់ចង់សាកក្បែរក្បែរពេញណាបងប្អូនបាទនេះឥឡូវវាចូលជាតិអីហើយខ្ជូងក៏វាកាត់ដែរហើយយើងយកមកអាំងបងប្អូនដាក់អាំងវាមកឃើញខ្ជូងល្ងើកល្អបងប្អូនអើយអញ្ចឹងយើងដាក់រីបវាលើចង្អើហ្នឹងមកមើលទៅតំណងមែនតើបងប្អូននេះខ្ញុំមានពីរអ្នកបងប្រុសខ្ញុំណាបងប្អូនបើបងប្អូនមានគ្នាមានគ្នាអីសាកថ្មជីវិតបានត្រឹមក្បែរក្បែរយើងពេញនេះម្ដុំព្រៃសបងប្អូនចិត្តពេញនេះទេជិះតែផុតទូប្រមកដល់បាត់ហើយបាទមើលតំណងបងប្អូនអើយឆ្អឹងជំនីតែមកវិផ្សាយតុងយើងចាប់បាននៅស្រែពុះខំតុងបាទនេះតំណងមែនទេបងប្អូនគាត់ណាឃើញក៏ស្រក់ទឹកមាត់ដែរចាំមើលពេលពេលឆ្អិនណាបងប្អូនអើយមិនដឹងថាអេមប៉ុណ្ណាបងប្អូនបាទអានេះយើងមើលទៅនេះតុងវាចង់ធ្លាក់ពីលើចង្អើទៀតអេមមែនទេបងប្អូនឥឡូវយើងត្រឡប់វាហើយយើងចាប់ផ្ដើមត្រឡប់វាណាបងប្អូនត្រឡប់វាមកខាងមកយើងដាក់រៀងខ្ពស់មកកុំដាក់ចិត្តល្ងើពេកឲ្យវាខ្លោចបងប្អូននេះនេះនេះបានមើលទៅវាឆ្អិនបាន80% 90%ហ្នឹងបងប្អូនគេនេះតំណងណាបងប្អូនបាទក៏លើកហិតឈ្ងុយឈ្ងុយឈ្ងុយហ៎បងប្អូនណាឈ្ងុយក៏តែឈ្ងុយនេះតំណងហ៎បងប្អូនឆ្អិនជំនីជ្រូកអាំងអំបិលអន្ទេសបាទឥឡូវឆ្អិនហើយយើងដើម្បីនេះយើងយកទៅដាក់ហូបមើលនេះមានតុកមានអីមានបន្លែមានស្អីបងមានម្ទេសមានខ្ទឹមក្រហមមានស្លឹកខ្ទឹមជាមួយនឹងបាយស្លឹកឈូកមកទៅសក់3 4ផ្លែទឹកត្រីកោះកុងមកហើយមើលមើលតំណងណាបងប្អូនទាំងក្រហមម្លងតែម្ដងបាទបូកចន្ទេសភាពមានជាជាជាពីរដបដែរបងប្អូនដើម្បីយើងយកមកហូបជាមួយគ្នាណាអូមើលដាក់ហើយណាភ្លឹបភ្លឹបហ្មងបងខ្ញុំឆ្ងាញ់ណាមើលអេមលេបទឹកមាត់ទៀតហើយបងប្អូនណាឲ្យដល់ថតវីដេអូចេះចេះដឹងថាលេបទឹកមាត់រហូតបងប្រុសខ្ញុំដឹងថាឆ្ងាញ់មាត់រហូតកាច់ទៅសក់អត់បាក់ហ្នឹងដាក់ទាំងមូលហ្មងអេហ្មងទៅសក់នឹងស្រួយហ្មងដាក់បាយម៉ាត់ទៀតមកឆ្អឹងជំនីមានតែអាំងបែបហ្នឹងទេបងប្អូនអើយឆ្ងាញ់អាំងបាល់ម្ទេសមកឆ្ងាញ់ណាដាក់ខ្ទឹមក្រហមមួយទៅខឹបខឹបមកស្រួយស្រាប់ហ្មងឆ្ងាញ់ណាបងប្អូនអើយអេមអេមអេមឲ្យមេដៃមួយបងប្អូនថាឆ្អឹងជំនីបើធ្វើអីឆ្ងាញ់ក្រៅពីអាំងបាល់ម្ទេសហ្នឹងបងប្អូនថាធ្វើឆ្ងាញ់បងប្អូនចាំជួយ comment នៅខាងក្រោមផងឃើញលោកថ្ងៃក្រោយអីចង់ឆ្អឹងជំនីអីទៅធ្វើអាមុខម្ហូបនឹងផ្សេងអញ្ចឹងណាបងប្អូនក្រៅពីអាំងបាល់ម្ទេសបាទអេមែនតើមាត់គាត់អេមកបងប្អូនដាក់សក់ស្រួយស្រួយទៀតឆ្ងាញ់ហ្មងនិយាយទៅបាទអូកោះយកឌីកេះឌីកេះកោះជាបងប្អូនតែដឹងថាយាហ្នឹងអត់មានអីកោះជឿថាឌីកេះមកកោះហ្នឹងក៏បានដែរគាត់ថាអេមបានតិចតិចឆ្ងាញ់មែនទេមើលមើលអេមអេមលើកឲ្យមេដៃទេបងប្អូនបាទបងប្អូនបានទស្សនាវីដេអូនេះកុំភ្លេចជួយ like ជួយ share ផងបងប្អូនដើម្បីមានកម្លាំងចិត្តធ្វើវីដេអូក្រោយក្រោយទៀតចឹងណាបងប្អូនឆ្ងាញ់ណាមើលគាត់ថាឆ្ងាញ់ណាអេមចិត្តហ្មងបងប្អូនហ្នឹងហើយហើយបងប្អូនមានគ្នាអីមិនបាច់ទៅណាឆ្ងាយពីពេញទេបងប្អូនជិះតែមកម្ដុំព្រៃសមកមិនខ្វះទេទេសភាពបែបស្រុកស្រែចុងសប្តាហ៍ចង់សាកថ្មជីវិតប្រហែលក៏បានដែរឲ្យតែយើងចង់សាកមិនបាច់ទៅឆ្ងាយទេចុងសប្តាហ៍អីនាំគ្នាមកមកឆ្ងាញ់ណាស់មើលទំនងណា បូកទាំងទេសភាពផងឆ្អឹងជំនីផងបន្លែស្រស់ផងមានជាក់ជាក់ពីរដបទៀតអេមកាន់តែអេមបាទជ្រលក់ទឹកត្រីកោះកុងមួយផ្លឹបលេបទឹកមាត់ទៀតបងប្អូនអើយទំហំបងប្អូនទាំងលេបទឹកមាត់បែបម៉េចទេបើតំណងតំណងយ៉ាងនេះនោះមិនធម្មតាទេបងប្អូនរសជាតិរសជាតិអេមមែនទែនឆ្ងាញ់ណាស់បងប្អូនអើយឆ្អឹងជំនីប្រឡាក់អំបិលម្ទេសអាំងជាមួយនឹងបាយទៀតជាមួយនឹងសក់មួយបន្លែអីខ្លះខ្លះទៀតមកអេមនិយាយទៅអេមធានាថាមកអេមបើមិនអេមមិនយល់លុយទេឆ្ងាញ់តែម្ដងមើលមើលមួយម៉ាត់ហើយចង់ម៉ាត់ទៀតណាឃើញអត់ឆ្ងាញ់ណាស់បងប្អូនអើយរសជាតិអេមមែនតើបាទអើដាក់ទៀតដាក់មកមួយលេបពីរលេបទៀតមើលមានតែឆ្អឹងជំនីអត់ជាក់ជាក់ក៏មិនកើតដែរអញ្ចឹងតើដាក់ជាក់ជាក់តិចទៅដើម្បីឲ្យបូកផ្សំគ្នាទៅវារសជាតិកាន់តែអេមមកកម្រិតទៀតណាបងប្អូនបាទវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណច្រើន។